ស <us> ោមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅរឿងស្ងាត់ស្ងាត់យូរហើយស្រាប់តែអតីតប្រពន្ធលោកសវណ្ណធិធីដែលប្រុសប្រុសចាមស៊ីតមួយចំនួនហើយប្រកាសថាប្រិយមិត្តពុកម៉ែបងប្អូនបានជ្រាបរួចមកហើយថាការពីយកថ្ងៃទី8ខែកក្កដាឆ្នាំ2021កន្លងតទៅនាងនាងមាសសុជីតាបានកាន់កំបាត់ប៉ាំងតោកັບឡានលោកសវណ្ណធិធីដែលចតនៅមុខបន្ទប់ជួលបੰដាលឲ្យខ្ទេចកញ្ចះតុបក្រោយនិងកន្លែងផ្សេងទៀតដែលចោទថាលួចលាក់មានស្រីនោះក្រៅពីការបង្ខំ ប្រាប់មហាជនថាអដិតស្វាមីរបស់ខ្លួនមានស្រីហាញ់នោះអ្នកនាងមេសជាតាក៏ឧសាបង្ហោសាបង្ហាញថាលោកសវណ្ណរិទ្ធិជាមនុស្សមានទំនួលខុសត្រូវលឺកូនកូនផងដែរទោះជានៅពេលនេះគេឃើញលោកសវណ្ណរិទ្ធិបានបង្ហាញពីទំនួលខុសត្រូវរបស់លោកក្នុងនាមជាឧបក ዳ ជាចចំពោះរឿងចោតថាមានស្រីនោះក៏លោកសវណ្ណរិទ្ធិបកស្រាយជារឿយរឿយរួចថាពេលនោះថាមិនមានស្រីដោយការចោតប្រកាន់នោះទេដល់ថ្ងៃនៅថ្ងៃទី7ខែកក្កដាឆ្នាំ2022អ្នកនាងមេសជាតាបាន ខាងរូបថតនិងវីដេអូជាមួយកូនកូនដោយដាស់តឿនស្ត្រីគ្រប់រូបថាការជាមនុស្សស្រីអាចអត់ប្ដីបានតែមិនអាចអត់កូនបានទេទោះបីមានទ្របសម្បត្តិច្រើនយ៉ាងណាក៏ដោយមិនអាចកាត់ថ្លៃបានជាតិជាមនុស្សស្រីបើបានប្ដីល្អចេះយល់ចិត្តក៏សំណងតែបើបានប្ដីចោលមិនសິດវិញគឺកម្មណាជូនពរមនុស្សស្រីទូទាំងពិភពលោកឲ្យរឹងមាំកុំទន់ជ្រាយជាមួយនឹងប្ដីមួយចំនួនដូចដែលងប់ងល់នឹងស្រីផ្លិចអស់ពាក្យល្អល្អទៅក្រៃក្រោមនុស្សប្រុសបែបនេះមួយជីវិតនឹងគ្មានសំណង បានរស់នៅជាមួយគ្រូសាពេញលេងដូចគេទេនឹងស្គាល់តែពាក្យថាមានប្រពន្ធ2-3ដើរតែបង្កើតកូនចោលគ្មានទំនួលខុសត្រូវដូចនិយាយអញ្ចឹងបន្តតាមលើនេះអ្នកនាងបានបង្ខុសសារមួយទៀតហើយបញ្ជាក់ថា Facebook មួយនេះគឺខ្ញុំផ្អាកប្រមួយរយៈព្រោះមានរឿងជាច្រើនដែលធ្វើឲ្យខ្ញុំឈឺចាំខ្ញុំសូមប្រា Facebook ថ្មីដែលឲ្យខ្ញុំដើរតាមក្តីស្រមៃនិងជួបមនុស្សថ្មីថ្មីដែលគេស្រឡាញ់ខ្ញុំជារូបខ្ញុំភាពល្បាយលបានក្នុង Facebook អ្វីនិងខ្ញុំពេញត្រូវការនិងចង់បាន ទៀតហើយត្រាំរស់នៅធម្មតាជាមួយគ្រូសាកូនកូននិងមនុស្សដែលខ្ញុំស្រឡាញ់គឺគ្រប់គ្រាន់ហើយ